Bang sentral apa bang semua? Yeah.
ីក្រោមមានបៃចេញបៃឆ្វេងយកមកបោះបោះមកបាត់ខ្វះការជឿក្រោមមួយទៀតរបស់ក្លាវើលរះបៃចេញប្រាប់ពីបាត់ក្បួនក្បួនរះជឿក្រោមមួយរះគាត់ជឿក្រោមមួយស្ដាប់របស់ក្បួនគាត់លើរបស់ខាងក្លាវើលគាត់កុំស្គាល់គ្នាមួយទៀតគាត់លើរបស់ក្លាវើលវាយចេញឆ្វេងគាត់ជឿក្រោមបាត់ឆ្វេងអញ្ញាអញ្ញោបាទគ្រូតំណាក់ធុនបាទចាំយើងប្រកស្រង់បច្ចេកទេសបំពិសោធន៍ប៉ុណ្ណឹងបានហើយបាទមិនបានតឲ្យច្រើនណាបាទសូមទៅនឹងទៅដល់ល្អបងគូក្រុមហាក់ថាបើទៅគូ